ជាសេចក្តីជំន िती គរុបបន្តមកចាប់អារម្មណ៍ជាមួយនឹងប៉ដេមីនអន្តរជាតិថ្មីមួយគឺបន្តដោយជូស៊ីក្លុនបោកបក់លើប្រទេសបង់ក្លាដេសដោយបានបាត់បង់ជីវិតមនុស្សចំនួន16នាក់គណៈរອບលេញនាក់ស្វែងរកកណ្ដាញ់ច្រកកាន់សេរីភាពនេះតាមការជិងផ្សាយដោយទីភ្នាក់ងារសាប៉ដេមីន AFP នៅថ្ងៃអង្គារទី25ខែតូឡាឆ្នាំ2022ក្រម ਮੰ ត្រីបង់ក្លាដេសបាននិយាយនៅថ្ងៃអង្គារថា យ៉ាងហោចណាស់មនុស្សចំនួន16នាក់បានស្លាប់បន្ទាប់ពីព្យុះស៊ីក្លូនស៊ីត្រាំងបានបោកបក់លើប្រទេសបង់ក្លាដេសបង្ខំឲ្យមនុស្សរាប់លាននាក់ចលាចលខ្លួនទីផ្ទះសម្បែងរបស់ពួកគេនេះបយងតាមការចុបផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី25ខែតុលាឆ្នាំ2022ព្យុះស៊ីក្លូនស៊ីត្រាំងបានបោកបក់ដល់ខេត្តខាងត្បូងប្រទេសបង់ក្លាដេសកាលពីល្ងាចថ្ងៃច័ន្ទសប្តាហ៍នេះប៉ុន្តែអាជ្ញាធរបានជម្លៀសមនុស្ស រហូត1លាននាក់ទឹកកាន់ទីសវត្ថភាពមុនពេលអាកាសធាតុអាក្រក់មកដល់រីឯជនភៀសខ្លួនរ៉ោហីងយ៉ាប្រហែល33000នាក់មកពីប្រទេសមីយ៉ាន់ម៉ាត្រូវបានបញ្ជាកុំអោចចេញទីកន្លែងស្នាក់នៅនឹងមិនមានរបាយការណ៍អំពីការខូចខាតណាមួយពេលដែលបង្កឡើងដោយព្យុះស៊ីក្លូននេះនៅឡើយទេព្រៀងបានធ្លាក់ខ្លាំងនៅទូទាំងប្រទេសបង់ក្លាដេសនិងបង្កជាទឹកចំនួននៅទីក្រុងដាកាកុលណានិងបារិសាល់ មនុស្សប្រហែល10លាននាក់នៅក្នុងស្រុកចំនួន15ដែលជាប់ឆ្នេរសម្ុតគឺគ្មានធម្មពលប្រាប្រះខណៈសាឡារៀនត្រូវបានបាត់នៅទូទាំងដំបន់ភេកខាងត្បូងនិងភេនរដីលោកស្រីចេបនណាហាមន្ត្រីរដ្ឋាភិបាលបង់ក្លាដបាននិយាយថាមនុស្សចំនួន14នាក់បានស្លាប់ដោយភេកចរានត្រូវដើមឈើដួលរលំលើហើយ២នាក់បានស្លាប់ដោយសារលិចទឹកនៅក្នុងតលេចចាមូណាភេកខាងជើងរហូតមកដល់ពេលនេះយើងនៅមិនទាន់ទទួលបានរបាយការណ៍នៃ ការຄາດຄະເນຕ່າງອ້ອມໃນໄລຍະເຕີ້ກໍບັນຈັກຖ້າພິຊູຊິກຄລອນໄດ້ມີໃນສະມາໜັງພິຊູເຮຣິຄັນໃນດໍາບັນມະຫາສະໝຸດອາຕລັງຕິກຫຼືກໍພິຊູຕິຟອງໃນດໍາບັນປາຊີຟິກກືຈິການກໍລຽມກໍາໄຫງໄດ້ກັດຫຼັງຊີປະຈໍາປន្តែກົມເນະວິຊາສາດນິໄຈຖ້າບັນຫາປາຍປ ్రు ອອາກາດສະທິດຕໍນົງຈິຈະຖືເອົາການມີພິຊູກັນຕາຄ្លັງນຶງຍັກຍົບ